បាទជាបឋមខ្ញុំបាទឈួនវ៉ុនអគ្គនាយកនៃអគ្គនាយកដ្ឋានដឹកជញ្ជូនផ្លូវគោកនៃក្រសួងសាធារណការដឹកជញ្ជូនថ្ងៃនេះខ្ញុំបាទមានកិត្តិយសសូមជម្រាបជូនដល់សាធារណជនទាំងអស់មេត្តាជ្រាបថាកន្លងទៅថ្មីនេះឃើញថាបងប្អូនយើងប្រកបរបរអាជីវកម្មសេដ្ឋកិច្ចក្រៅប្រព័ន្ធមានការព្រួយបារម្ភអំពីការធ្វើអាជីវកម្មរបស់ខ្លួនដោយសារពាក់ព័ន្ធជាមួយនឹងក្រុមហ៊ុនបាទធ្វើប្រកបរបរអាជីវកម្មដឹកជញ្ជូនតាមប្រព័ន្ធបច្ចេកវិទ្យា Digital ដែលសប្តាហ៍នេះគឺឃើញថាក្រុមហ៊ុនមួយចំនួនគាត់មិនបានអនុវត្តទៅតាមលិខិតបទដ្ឋានគតិយុត្តដែលក្រសួងយើងបានចេញដើម្បីផ្សព្វផ្សាយអនុវត្តនោះទេអញ្ចឹងបានយើងឃើញថាថ្មីនេះគឺឃើញថាមានក្រុមហ៊ុនមួយចំនួនគឺគាត់អាចមានមធ្យោបាយរបស់ក្រុមហ៊ុនផ្ទាល់តែម្ដងយកមកប្រើប្រាស់សម្រាប់ធ្វើអាជីវកម្មហើយអ្វីដែលអនុវត្តសម្រាប់ប្រកាសបទដ្ឋានគតិយុត្តដែលចេញដោយក្រសួងសាធារណការដឹកជញ្ជូនគឺយើងបញ្ជាក់ច្បាស់ហើយគឺថាក្រុមហ៊ុនមិនអាចអនុញ្ញាតឲ្យមានមធ្យោបាយរបស់ក្រុមហ៊ុនទេដើម្បីយកមកធ្វើអាជីវកម្មជាអ្នករត់តាមរយៈប្រព័ន្ធបច្ចេកវិទ្យា Digital នេះអញ្ចឹងបានធ្វើឲ្យប៉ះពាល់ដល់បងប្អូនយើងដែលប្រកបអាជីវកម្មសេដ្ឋកិច្ចក្រៅប្រព័ន្ធបានដែលជាការបារម្ភរបស់បងប្អូនយើងអញ្ចឹងបានថ្ងៃនេះខ្ញុំក្នុងនាមអគ្គនាយកដ្ឋានជំនាញសូមធ្វើការជម្រាបជូនបងប្អូនយើងឲ្យបានជ្រាបថាគឺក្រសួងបានគិតគូរណាស់បាទការរៀបចំលិខិតបទដ្ឋានគតិយុត្តផ្សេងហ្នឹងគឺថាធ្វើម៉េចគិតគូរដល់បងប្អូនយើងជាទូទៅហើយជាពិសេសគឺតាក់ទងវិស័យដឹកជញ្ជូនហ្នឹងគឺបងប្អូនដែលប្រកបរបរអាជីវកម្មសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងហើយបាទអញ្ចឹងបានដោយសារឮព័ត៌មាននេះភ្លាមគឺអាដាមរដ្ឋមន្ត្រីក្រសួងសាធារណការដឹកជញ្ជូនលោកបានយកចិត្តទុកដាក់ណាស់លោកបានកោះប្រជុំបន្ទាន់ព្រឹកមិញនេះគឺអញ្ជើញក្រុមហ៊ុនដឹកជញ្ជូនដែលប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យា Digital នេះគឺថាយកមកប្រជុំគ្នាគឺណែនាំចាត់វិធានការមិនអនុញ្ញាតឲ្យក្រុមហ៊ុនណាមួយអនុវត្តខុសពីប្រកាសឬលិខិតបទដ្ឋានគតិយុត្តរបស់ក្រសួងទេបាទនិយាយឲ្យចំទៅគឺចង់ជំរាបជូនគឺក្រុមហ៊ុនតែម្ដងបាទដែលឃើញថាបងប្អូនយើងបារម្ភនោះគឺក្រុមហ៊ុនវ៉ាវម៉ៅបាទវ៉ាវម៉ៅសប្តាហ៍ថ្ងៃដែលឃើញថាបានបងប្អូនយើងឃើញតាមបណ្ដាញសង្គមហើយឃើញថាប្រហោះថាក្រុមហ៊ុនមានមធ្យោបាយផ្ទាល់ខ្លួនរបស់ក្រុមហ៊ុនយកមកធ្វើអាជីវកម្មអញ្ចឹងបានអាដាមរដ្ឋមន្ត្រីលោកចាត់វិធានការបន្ទាន់ឲ្យជំនាញយើងខ្ញុំបានជុំបន្តទៀតគឺថាធ្វើម៉េចឲ្យវិធានការឲ្យក្រុមហ៊ុនមិនអាចមានមធ្យោបាយរបស់ខ្លួនទេកាលណាមានមធ្យោបាយរបស់ខ្លួនមករត់ធ្វើអាជីវកម្មយ៉ាងណាវាប៉ះពាល់ដល់បងប្អូនយើងសេដ្ឋកិច្ចក្រៅប្រព័ន្ធបាទអញ្ចឹងនៅក្នុងគតិយុត្តយើងគឺមិនអនុញ្ញាតទេបាទអញ្ចឹងក្រុមហ៊ុនទាំងអស់គឺត្រូវតែអនុវត្តស្មើភាពគ្នាស្របតាមបទដ្ឋានគតិយុត្តដែលក្រសួងបានចេញបាទអញ្ចឹងយើងបានមានវិធានការហើយក្រុមហ៊ុនក៏បានឯកភាពថានឹងមិនឲ្យមានមធ្យោបាយរបស់ខ្លួនទេចង់ជំរាបជូនថាក្រុមហ៊ុននឹងមានការចាត់ចែងការងារនេះអនុវត្តឲ្យស្របតាមប្រកាសរបស់ក្រសួងយើងបាទអញ្ចឹងខ្ញុំបាទក្នុងនាមអគ្គនាយកដ្ឋានជំនាញដូចជាក្នុងនាមក្រសួងសូមជម្រាបជូនបងប្អូនសាធារណជនដូចជាបងប្អូនដែលប្រកបអាជីវកម្មសេដ្ឋកិច្ចក្រៅប្រព័ន្ធឲ្យបានជ្រាបបាទចាប់ពីពេលនេះតទៅបាទសូមអរគុណសូមគោរពលាបាទ